ិនមិនមានចង់បានគុំលេខ12លេខតុកបរិ300ណាមុនមកតាមទីកតាពេញមានមកហើយចាំទទួលផងណាហើយលោកចង់ឲ្យគេថានេះយើងលើកឈ្មោះហើយចាំស្ដាប់ទៅមើល
ៃធៀបផងមែនទេហ្នឹងឃើញជឿពីណាខ្លួនយើងអញ្ចឹងមិនមកលេខ5ហ្នឹងមិនយ៉ាង